អូខេឥឡូវសរសេរមកបងប្អូនមកដល់ហើយលទ្ធផលឆ្នោតខ្មែរចេញមក10:35នាទីហើយសរសេរផងដែលរឿងយូរបន្តិចបងប្អូនដោយសារ website ទៅលើឆ្នោតខ្មែរនេះគឺ error គឺបើកអត់ចេញអញ្ចឹងតម្រង់ទៅវាដំណើរការវិញគឺពិបាកបន្តិចបងប្អូនអូខេឥឡូវចូលទៅទស្សនាទាំងអស់គ្នាតើលទ្ធផលឆ្នោតខ្មែរចេញប៉ុន្មានខ្លះអូខេចូលទៅមើលអស់គ្នាអូខេឥឡូវបងប្អូនឥឡូវចូលមកហើយបងប្អូនគឺម៉ោង 10:35 នាទីរង្វាន់ទី1ចាញ់ពីលេខ36 3លេខ457អូខេរង្វាន់ទី2គឺ33និង008 3លេខនេះអូខេសម្រាប់ប៉ុស D គឺថារង្វាន់ទី3គឺ15536អូខេសម្រាប់រង្វាន់ទី4គឺ45គឺ903 3 3លេខបងប្អូនអរគុណអូខេឥឡូវសម្រាប់តម្រុយព្រឹកមិញគឺចូលនៅប៉ុស្តិ៍ខ្មែរនឹងគឺចូលបានមកប៉ុស្តិ៍ទេណាបងប្អូនគឺចូលប៉ុស្តិ៍រង្វាន់ទី4គឺប៉ុស្តិ៍ D អូខេគឺ45គឺលេខដែលខ្ញុំឲ្យប្អូនព្រឹកមិញគឺមានអូស40អូ20អូ8មែនបងប្អូននិងប្អូន9អញ្ចឹងឥឡូវវាសារ9 28ទៅគាត់ចេញទេគឺចេញ40វិញបងប្អូនគឺចេញ45សង្កេតថាបងប្អូនមិនចាំងគឺទៅបានលទ្ធផលទីរង្វាន់លីរង្វាន់2ឆ្នាំខ្មែរមកណាអូខេអរគុណលីលីបងប្អូនអរគុណសូមជួយចែក Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមមកដែរអូខេអរគុណលីលីចាំជួបគ្នាលទ្ធផលខាងក្រោយមកបន្តទៀតអរគុណបាយបាយ